យើងខ្ញុំព្រះករុណាសូមអ្នកមស្ការព្រះធារានុធារៈគ្រប់ព្រះអង្គសូមគោរពសម្ដេចព្រះអាយដាមអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាពិសេសបងប្អូនខ្មែរដែលកំពុងរស់នៅនិងបម្រើការងារនៅក្នុងប្រទេសកូរ៉េព្រមទាំងពុទ្ធបរិស័ទជិតឆ្ងាយនិងនៅក្រៅប្រទេសជាទីគោរពរាប់អានយើងខ្ញុំតំណាងឲ្យសមាគមធម្មទានខ្មែរកូរ៉េសូមគោរពនិមន្តនិងអញ្ជើញចូលរួមក្នុងកម្មវិធីដំណើរធម្មទានខ្មែរកូរ៉េដែលនឹងចាប់ផ្ដើមនារដូវកាលបុណ្យភ្ជុំបិណ្ឌប្រពៃណីខ្មែរខាងមុខនេះដែលត្រូវនឹងបុណ្យឈូសក់នៃប្រទេសកូរ៉េក្នុងគោលបំណងចម្បងចម្បងគឺអប់រំចិត្តអប់រំសុខភាពនិងចំណេះដឹងទូទៅដើម្បីអភិវឌ្ឍចិត្តគំនិតឲ្យកាន់តែល្អប្រសើរអមជាមួយនឹងវត្តមានវិក្កមកិត្តិយសចំនួន3អង្គរួមនិមន្តនិងអញ្ជើញចូលរួមចែករំលែកនូវចំណេះដឹងសិក្សានិងដោះស្រាយបញ្ហាជូនលោកអ្នកផងដែរក្នុងនោះរួមមានដូចជាវិក្កមទី1ព្រះភិក្ខុធម្មាលង្ការមុនីច័ន្ទសុជនជាព្រះគ្រូចៅអធិការនៃវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និមន្តមកពីខេត្តបន្ទាយមានជ័យវិក្កមទី2ព្រះភិក្ខុបញ្ញាមុនីញាណហសិង្ហៃជាប្រធានអង្គការពុទ្ធសាសនាដើម្បីការអប់រំនៅកម្ពុជាគង់នៅវត្តកំផែងនិមន្តមកពីខេត្តបាត់ដំបងវិក្កមទី3អ្នកអញ្ញាវិជ្ជបណ្ឌិតគួចលេងលីជាស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុនមេងលីជេគួច Education មកពីរាជធានីភ្នំពេញកម្មវិធីនេះនឹងប្រារព្ធធ្វើឡើងចំនួន4ថ្ងៃតាមការបរិច្ឆេទនិងទីតាំងដូចតទៅ1ថ្ងៃប្រហ័សទី28ខែកញ្ញាឆ្នាំ2023ចាប់ពីម៉ោង9ព្រឹកដល់ម៉ោង5ល្ងាចនៅមជ្ឈមណ្ឌលកម្ពុជាចិនបរទេសតំបន់គីមផូ2ថ្ងៃសុក្រទី29ខែកញ្ញាឆ្នាំ2023ពេលវេលាដដែលនៅមជ្ឈមណ្ឌលកម្ពុជាចិនបរទេសតំបន់គីមហេ3ថ្ងៃទី30ខែកញ្ញាឆ្នាំ2023ពេលវេលាដដែលនៅសួនឧទ្យានមយ៉ងដុងទីក្រុងខ្វាងជូធំ4ថ្ងៃទី1ខែតុលាឆ្នាំ2023ពេលវេលាដដែលនៅមជ្ឈមណ្ឌលសន្និបាតស៊ូវុនសូមបញ្ជាក់រាល់ការចូលរួមគ្រប់ទីតាំងនិងតំបន់ទាំងអស់មិនមានការលក់សម្បត្តិនិងគិតថ្លៃឡើយគឺអាចចូលរួមបានដោយសេរីរាល់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់ក្រុមការងារតាមរយៈលេខទូរស័ព្ទដូចខាងក្រោមឬតាមដែនមានសាកសួរព័ត៌មានបន្ថែមតាមរយៈផេកផ្លូវការរបស់សមាគមធម្មទានខ្មែរកូរ៉េសូមអរព្រគុណនិងសូមអរគុណ